ខ្ញុំបាទសូមគោរពជំរាបសួរជំពងប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាមតាមបាននិយមតាមតាមនៅប៉ូដេមីននឹងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទទីគ្រប់របរអានថ្ងៃនេះដែរខ្ញុំបាទបានលោកយកនៅអត្តបតប៉ូដេមីនមួយទៀតឲ្យបានដែលមានចំណងជើងថាមន្តីពេទឯកជនមួយកន្លែងបានប្រកាស បើកព្យាបាលជំងឺ Covid-19 ទាំង3កម្រិតតម្លៃធូរថ្លៃហើយការរៀបចំបន្ទប់ស្អាតថែមទៀតផងបាទបាទអញ្ចឹងចំពោះបងប្អូនបាទដែលមានលទ្ធភាពបាទគឺអាចទៅព្យាបាលនៅមន្ទីរពេទ្យអឯកជននេះបានបាទគឺមន្ទីរពេទ្យកែស៊ីនូនបាទមកតាមគេហទំព័រ Facebook Page ផ្លូវការពីមន្ទីរពេទ្យកែស៊ីនូនខេត្តបាត់ដំបងបាទបានប្រកាសបើកព្យាបាលជំងឺ Covid-19 ដោយយកផ្នែកអកាជាបាលជាអតិតសន្តាគៀក Hollywood បាទបាទក្នុងនោះសេវាវិជ្ជាបាលអ្នកជំងឺ COVID រួមមានបាទអ្នកជំងឺកម្រិតស្រាលកម្រិតមធ្យមនិងកម្រិតធ្ងន់បាទចំពោះបងប្អូនប្រជាពលរដ្ឋបាទដែលមានលັດតិភាពចង់មកទទួលសេវាវិជ្ជាបាលនៅក្នុងមន្ទីរពេទ្យក៏ដូចជាការចូលរួមជួយសម្រាលបន្ទុកដល់រាជរដ្ឋាភិបាលផងដែរបាទ បាទអញ្ចឹងខាងក្រោមនេះជាតារាងតម្លៃសេវាកម្មអ្នកជំនើកំរិតស្រាលបាទបាចម្ពោះបន្ទប់1ក្រែ1បាទគឺតម្លៃ300000រៀលស្មើនឹង75ដុល្លារបាទសម្រាប់1អ្នកក្នុង1ថ្ងៃបាចម្ពោះបន្ទប់1ក្រែ2បាទតម្លៃ480000រៀលស្មើនឹង120ដុល្លារសម្រាប់2អ្នកក្នុង1ថ្ងៃបាទ ហើយចម្ព so ោះបន <tower: ្ទប់1បាទក្រេ3តម្លៃគឺ600000រៀលស្មើនឹង150ដុល្លារសម្រាប់3អ្នកក្នុងមួយថ្ងៃបាទមកអញ្ចឹងតម្លៃ45ក្នុងបន្ទប់នេះក្នុងមួយបន្ទប់នេះបាទបូករួមជាមួយទាំងថ្លៃអាហារកំងចំនួន3ពេលបាទថ្លៃផ្ដាល់ឆ្នាំជាបាល់ ឆ្លៃគ្រូពេទ្យបរិណិតព្យាបាលហើយរួមផ្សំជាមួយនឹងឆ្លៃថតសោតដោយកម្មរយៈស្មី x-ray ឆ្លៃផលិតឈាមហើយថែមទាំងឆ្លៃផលិតសម្ណាក់ដោយម៉ាស៊ីនធំ PCR បាទមកការសម្រាកព្យាបាលរយៈពេលយ៉ាងតិច9ថ្ងៃបាទហើយយ៉ាងយូរគឺ20ថ្ងៃអាស្រ័យទៅលើរយៈពេលថ្ងៃឆ្លងជំងឺនិងជំងឺកម្រិតស្រាលបាទ ឬ <laughs> ក <a đem fundamentals dragging> ៏ធ្ងន់បាទអាស្រ័យទៅលើស្រាលឬក៏ធ្ងន់បាទបាទរាល់អ្នកជំងឺដែលសម្រាប់ជាមកចុំគឺ14ថ្ងៃបាទតែបើករណីលើសពី14ថ្ងៃបាទលើសពី14ថ្ងៃហើយលទ្ធផលសំណាក់ PCR នៅតែវិជ្ជមាននោះមន្តីពេទ្យនឹងបញ្ចុះតម្លៃ50%នៃតម្លៃសេវាកម្មក្នុងករណីសម្រាប់បន្តបាទ បាទចាំលោកសោមពុកម៉ាយបងប្អូនបាទដែលមានលັດធិបអាចជាបាននៅពេទ្យឯកជនមួយនេះបាទជ ريب ជាព័ត៌មានផងបាទបាទអរគុណចំពោះការតាមដានទេសនារបស់ព្រៃមិត្តពុកម៉ាយបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុច subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា